ជំងឺ COVID-19 បានជះឥទ្ធិពលយ៉ាងខ្លាំងទៅលើសិល្បៈនិងវប្បធម៌ទូទាំងពិភពលោកវិស័យកម្សាន្តដូចជាសារមន្ទីររោងកុននិងសារពិព័រណ៍នានាត្រូវបានរងការប៉ះពាល់ដោយការដាក់គម្លាតពីគ្នា In the last 14 years, the Cambodian German Cultural Center Meta House has hosted over 5,000 events, exhibitions, film screenings, concerts, dance performances, parties, workshops. Many NGOs have partnered with us by organizing speaker events and presentations around pressing social and cultural topics. យើងខ្ញុំសូមថ្លែងអំណរគុណដល់រដ្ឋាភិបាលកម្ពុជានិងអាល្លឺម៉ង់ក៏ដូចជាស្ថានទូតអាល្លឺម៉ង់ប្រចាំប្រទេសកម្ពុជាផងដែរសម្រាប់បន្តការគាំទ្រយើងនឹងខិតខំធ្វើការដើម្បីប្រជាជនកម្ពុជាដើម្បីឲ្យមានការផ្លាស់ប្ដូរបន្ទាប់ពីមានផលប៉ះពាល់នៃជំងឺ COVID-19 ឆ្នាំនេះយើងបានផ្លាស់ប្ដូរទីតាំងមកចំកណ្ដាលបេះដូងនៃរាជធានីភ្នំពេញសូមអញ្ជើញអ្នកទាំងអស់គ្នាចូលរួមទស្សនាដើម្បីជាការគាំទ្រទៅលើស្នាដៃសិល្បករកម្ពុជាចំនួនថ្មីជាអកុសលជំងឺ COVID-19 បានធ្វើឲ្យសិល្បករនៅក្នុងស្រុកជួបប្រទះនូវផលវិបាកជាខ្លាំងដោយហេតុតែពួកគាត់ពឹងអាស្រ័យទាំងស្រុងទៅលើវិស័យទេសចរណ៍ព្រមទាំងការតាំងពិព័រណ៍ដើម្បីលក់នូវស្នាដៃរបស់ពួកគាត់ In the coming year we will continue our popular school program for many students in Cambodia under the umbrella of the German Goethe Institute. This non-profit German cultural association represented by us in Cambodia is operating worldwide more than 150 institutes. We are sure that art can survive through every disaster. We invite locals and foreigners to help us rebuilding the Cambodian art scene after COVID-19.